មានសទ្ធាជឿក្នុងកម្មនិងផលនៃកម្មក្នុងភាសាធម៌លោកហៅកម្មសកតាសទ្ធាជឿថាយើងម្នាក់ម្នាក់នេះប្រព្រឹត្តទៅតាមកម្មអញ្ចឹងយើងប្រឹងធ្វើកម្មល្អហើយប្រឹងធ្វើកម្មល្អនោះវាមិនមែនទល់ថាដល់ថ្នាក់លក់ផ្ទះលក់ស្បែងអីមកធ្វើទេបាទអឺចាំឪពុកម្ដាយចាំពុនកូនឲ្យបានល្អអញ្ចឹងណាបំពេញតួនាទីល្អណាហ្នឹងហើយអីមានបុគ្គលិកកម្មករអីក៏មើលថែដោយសេចក្តីអាណិតដោយសេចក្តីស្រឡាញ់ក៏បានបុណ្យដែរណាមិនចាំបាច់តែតល់តែធ្វើរោងហៅភ្ញៀវទេមានមិត្តមានភ័ក្រមានមីងមានបងប្អូនជួយទំនុកបំរុងទេវតានៅផ្ទះឧទ្ទិសបុណ្យជូនទេវតាទៅស្ដាប់ធម៌មានសទ្ធាឡើងទៅរៀនធ្វើបុណ្យឡើងថ្នាក់ទៅឧទាហរណ៍ថាមុនដំបូងអឺចេះធ្វើទានទេអញ្ចឹងឡើងថ្នាក់អឺមានពុទ្ធពធប្រសង្ឃជាទីពឹងទីរលឹកពុទ្ធាំងសារណង្កិឆាមិធម្មំសារណង្កិឆាមិសង្ឃាំងសារណង្កិឆាមិនឹកឃើញជីវិតនេះទុកអាស្មុគស្មាញណាហើយទីទៅជ្រាបជាធិមរាយទោះថាមានបាននេះប៉ុណ្ណាក៏ចុងក្រោយទៅឈឺចុកចាប់អឺស្លាប់ព្រាត់ប្រាសហ្នឹងមែនទេញាតិញោមណាហ្នឹងហើយពឹងអីបានចុងក្រោយទៅហ្នឹងមានវិឡាមានផ្ទះមានឡានអីប៉ុណ្ណាត្រូវតែស្លាប់ចោលហ្នឹងមិនមែនអីនៅបានទេញាតិញោមណាអញ្ចឹងគាត់នឹកឃើញអើអញពឹងរបស់ហ្នឹងពឹងដើម្បីរស់បច្ចុប្បន្នប៉ុណ្ណាអញពឹងបរតនត្រ័យអញយកតាមខ្លួនបានពឹងបុណ្យកុសលពឹងទានពឹងសិលហើយយើងធ្វើឡើងធ្វើបុណ្យឡើងថ្នាក់ធ្វើទានហើយមានបរតនត្រ័យជាទីពឹងហើយអឺឡើងថ្នាក់ទៅសុំសិលហើយសុំសិលមិនបានពេញបបោអេថ្ងៃហ្នឹងដូចជ្រះថ្លាសុំសិលមួយថ្ងៃយើចូលសិល5ណាបើដាច់កណេតកណាត់អីសុំតវិញវាជាជាងអត់សោះអញ្ចឹងណាយោមណាហ្នឹងហើយហ្នឹងហើយយើងបានបនខ្លះដែរអ្នកខ្លះធ្វើបនសុំសិលតែមួយតែមួយតែមួយថ្ងៃបានឡើងឋានសួគ៌គេដែរមានមានរឿងមួយចោលទៅលួចគេទៅតុងទៅទាំងអានោះអានេះគេដេញដេញនឹងរត់ទៅណារត់ចូលវត្តរត់ចូលវត្តគេពាត់វត្តអស់អញ្ចឹងលោកក៏ហៅមកថាញោមអើយឥឡូវញោមឯងអស់ទីពឹងហើយរត់ទៅណាក៏ក៏អីញោមក៏រត់លេរួចហើយញោមញោមធ្វើជឿតាមអាត្មាមកមកអាត្មានាំឲ្យសុំសិលញោមឯងមានរឿងអីក៏ដោយណាវាព្រោះបើទោះជាមិនសុំក៏ស្លាប់វាបើអញ្ចឹងបើសុំក៏ស្លាប់មិនអញ្ចឹងញោមណាអញ្ចឹងឥឡូវញោមឯងមានរឿងអីក៏ដោយណាតាំងចិត្តរក្សាអីញោមរក្សាអីរក្សាសិលឲ្យបានអញ្ចឹងមានអីបាណាតិបាតាវេរមណីអឺតាំងចិត្តណាកុំសម្លាប់កុំលួចអតនីទានាកាមេកុំប្រព្រឹត្តខុសក្នុងប្រពន្ធកូនកុំកុហកកុំផឹកទឹកស្វឹងចោលហ្នឹងណារក្សាសិលបានតែមួយពេលហ្នឹងឯងញាតិញោមអ្នកស្រុកអ្នកភូមិគេខឹងបាត់របស់របរអីគេមកមុងម៉ងនងណងប៉ុន្តែអញអោបឲ្យជាប់អញជឿអីញោមអញជឿអីមិញអញជឿលោកលោកគ្រូនាំអញឲ្យសុំសិលសិលនឹងជាទីពឹងអញអោបសិលឲ្យជាប់យ៉ាងហោចណាស់ក៏បានសិលបានប៉ុណ្ណឹងបានឡើងឋានសួគ៌ដែរញាតិញោមរក្សាសិលតែមួយពេលហ្នឹងឯងអញ្ចឹងសទ្ធាហ្នឹងវាឡើងថ្នាក់អញ្ចឹងណាហើយអញ្ចឹងយើងទោះជាព្រាត់ប្រាសចាករឿងរ៉ាវរបស់របរញាតមិត្តជាទីស្រឡាញ់អីក៏ដោយប៉ុន្តែយើងមានកុសលធម៌ហ្នឹងនៅក្នុងខ្លួនយើងកក់ក្ដៅវាឧបមាថាអញគេឲ្យចុះពីផ្ទះហ្នឹងក៏ដោយប៉ុន្តែអញអញមានមាសមានពេជ្រអឺតាមខ្លួនអញ្ចឹងអញដូរផ្ទះខ្ទមហ្នឹងបើអញទៅនៅផ្ទះវិឡាអញ្ចឹងណាប៉ុនហ្នឹងដូចថាដូចមាសពេជ្រអញ្ចឹងណាមាសពេជ្រលុយកាក់ហ្នឹងអនុមោទនា។